បាទសួស្តីបងប្អូនសិក្សានៅសិក្សានៃថ្នាក់ទី12ទាំងអស់គ្នានេះដែលបងប្អូនកំពុងសិក្សាថ្នាក់ទី12ទាំងអស់គ្នាថ្ងៃថ្ងៃនេះវេលាមកជួបជាមួយលោកគ្រូសារជាថ្មីនៅក្នុងមេរៀនថ្មីមកជួបជាមួយលោកគ្រូសារជាថ្មីនៅក្នុងមេរៀនថ្មីផងដែរដែរយើងនឹងបន្តអំពីមេរៀនមុន មេរៀនទី12ការផ្ដន់ទីតោទៅលើបាត់អុក្រឹតប្រឡាយពុះសះបាទចេះថ្ងៃនេះលោកគ្រូនឹងជោខ្លួនមកបកស្រាយនៅមេរៀនថ្មីមេរៀនទី13គឺបញ្ហាចិត្តសង្គមបាទណាមេរៀនទី13របស់យើងគឺនិយាយអំពីបញ្ហាចិត្តសង្គមអញ្ចឹងបើយើងមើលទៅលើចំណងជើងមេរៀនណាយើងឃើញថាមេរៀននេះគេនិយាយអំពី ពីអីដែរបងណាគេនិយាយពីអីដែរបានគឺគេនិយាយអំពីបញ្ហាផ្លូវផ្លូវចិត្តណាគេនិយាយអំពីបញ្ហាផ្លូវចិត្តដែលតាក់ទងទៅនឹងព្រឹត្តិការណ៍សង្គមណាបានតើបញ្ហាផ្លូវចិត្តរបស់បុគ្គលនោះវាកើតឡើងដោយរបៀបណាហើយវាតាក់ទងទៅនឹងបញ្ហាសង្គមនោះយ៉ាងដូចយ៉ាងដូចម្ដេចខ្លះ បាទនេះបាទរូបទី1បងមើលបាទរូបថតសខ្មៅណាបាទរូបថតសខ្មៅបាទគឺបង្ហាញនៅក្នុងសម្マイពពតណាបាទដែលជាពរដ្ឋគាត់បានភៀសខ្លួនបាទទៅតាមតំបន់រៀងៗខ្លួនបាទរូបទី2នេះគឺសកម្មភាពក្នុងការជីកទំណប់ បាទក៏នៅក្នុងរបបបពតដែរ។រូបទី3នេះកុមាដែលកំពុងតម្រងជួការផ្ទាល់ការស្រាក់ការចានបាទគឺទូទួលរបបអាហារក៏ស្ថិតនៅក្នុងរបបប লাই ពួយពួយសាសដូចគ្នាដែរ។បាទអញ្ចឹងរូបទាំង3នេះគឺសត្វតែនៅក្នុងរបបប লাই ពួយពួយសាសហេតុអ្វីបានជាលោកគ្រូយករូបទាំង3នេះទៅតកតងនឹងរបបប লাই ពួយសាសនេះយកមកបង្ហាញប្អូននៅក្នុងមេរៀនទី 13ដែលយើងនិយាយអំពីបញ្ហាចិត្តសង្គមបាទក៏ព្រោះរបបលាយពុចសាសឬក៏របបពពតនេះវាជាព្រឹត្តិការណ៍សង្គមមួយដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាណាដែលគាត់ដកជាប់នៅក្នុងចិត្តដែលមិនអាយបំផ្លិចបំផ្លិចបានហើយមិនត្រឹមតែប៉ុណ្ណោះ របបប្រឡាយពុច្ចាសនេះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរភៀកច្រើនមានជំងឺផ្លូវចិត្តដែលជំងឺនេះហើយបានដិតដាមរហូតមកដល់បច្ចុប្បន្នណាស់ដែលដិតដាមរហូតមកដល់បច្ចុប្បន្នអញ្ចឹងហេតុដូចនេះហើយត្រូវលោកគ្រូយោរូបដែលតាកតងទៅនឹងរបបប្រឡាយពុច្ចាសយកមកដាក់បង្ហាញនៅលើផ្ទាំងមេរៀនទី13របស់យើង ចឹងដើម្បីឲ្យដឹងការទៅច្បាស់អំពីក្លឹមសានឹងអឌ្ឍន័យនៃមេរៀនគឺយើងត្រូវចូលទៅមើលក្លឹមសាមេរៀនទាំងអស់ទាំងអស់គ្នាចឹងមុននឹងចាប់ផ្ដើមទៅនឹងក្លឹមសាមេរៀនលោកគ្រូសូមណែនាំឲ្យបងអូនយកសិផលសិក្សាគោលសិលធម៌ពរដ្ឋឋានៈទី12ណាយកសិផលសិក្សាគោលសិលធម៌ពរដ្ឋឋានៈទី12បាទសិផលពំណាបាទយកមក មានបិជ្មានបន្ទាត់មានសិភৌដើម្បីកាត់ត្រានៅរាល់ខ្លឹមសារមួយចំនួនដាក់ទៅក្នុងសិភৌរបស់បងអូនបាទតោះអញ្ចឹងយើងយកមកទាំងអស់គ្នាមកហើយមួយទៀតគឺសិភৌកិច្ចការផ្ទះបាទសិភৌកិច្ចការផ្ទះអញ្ចឹងអានេះចាំបាច់ណាដោយសារតែការពីមេរៀនមុនលោកគ្រូបានដាក់កិច្ចការផ្ទះឲ្យបងអូនធ្វើមែនទេ បានលោកគ្រូដាក់កិច្ចការផ្ទះបងប្អូនធ្វើអញ្ចឹងយើងយកមកផ្ទៀងទាំងអស់គ្នាថាកិច្ចការដែលលោកគ្រូដាក់បងប្អូនធ្វើបានប៉ុន្មានភាគរយបើធៀបជាមួយនឹងចម្លើយដែលលោកគ្រូផ្ដល់ឲ្យណាតើត្រូវបានប៉ុន្មានភាគរយដែរតោះអញ្ចឹងឥឡូវចាប់បណ្ដាំទាំងអស់គ្នាណាកិច្ចការផ្ទះគឺកិច្ចការផ្ទះរបស់យើង ដែលនៅក្នុងមេរៀនមុនលោកគ្រូបានសួរថាជੋនីយពីផលអក្រក់នៃអំពើប្រឡាយពុជពុជសះណាតាអំពើប្រឡាយពុជសះហ្នឹងវាបានផ្ដាល់នៅផលអក្រក់យ៉ាងដូចយ៉ាងដូចបន្តិចខ្លះណាបានអញ្ចឹងអំពើប្រឡាយពុជសះវាបានផ្ដាល់នៅផលអក្រក់ដូចជាទីមួយគឺវាចេះអត្តពលតលើភ្នែកធនធានធនធានមនុស្សបាទណាចេះអត្តពលតលើធនធានមនុស្សយ៉ាងដូចបន្តិច យើងដឹងហើយថានៅក្នុងសម័យប៉ុលពតគឺគេអត់ឲ្យយើងបានរៀនទេណាមានន័យថាកុមារទាំងអស់នឹងគឺត្រូវបាត់បង់ឱកាសរៀនរៀនសូត្របាទតែកាលណាបាត់បង់ឱកាសរៀនសូត្របងគិតថាអាចមានធនធានមនុស្សដើម្បីបន្តក្នុងការដឹកនាំសង្គមជាតិក្នុងការអភិវឌ្ឍសង្គមជាតិបានអត់អត់បានទេមែនទេបាទអញ្ចឹងធ្វើឲ្យបាត់បង់ធនធានមនុស្សមួយនៅកន្លែងនេះបាទហើយមួយទៀតគឺមនុស្សនៅក្នុងសម័យនោះ ត្រូវទៅទទួលរងនៅសម្ពីតផ្លូវចិត្តជាច្រើនណាត្រូវទៅទទួលរងនៅសម្ពីតផ្លូវចិត្តជាច្រើនដែលធ្វើឲ្យគាត់មានភាពភ័យខ្លាចឬក៏រងនៅភាពអိုက်កោអ្នកខ្លះរហូតដល់ឈួតបាទឃើញទេបាទលែងហ៊ានធ្វើអីលែងមានទំនុកចិត្តជាមួយនឹងមនុស្សទាំងវិញអញ្ចឹងមានន័យថាផ្នែកធនធានមនុស្សនេះបានបំលែងយ៉ាងស្រងតែម្ដងណានិយាយទៅថាធ្វើឲ្យបាក់ស្បាតណា បាទកើតទៅជាជំងឺបាក់ស្បាតមួយដែលឲ្យទៅលើថាសង្គ្រាមឬថាមានបញ្ហាគឺភ័យខ្លាចរអអាក្រ aign มันចង់មានហ្នឹងបាទអត់ហ៊ានបត់ថយអត់ហ៊ានធ្វើកិច្ចការងារណាឬក៏អត់ហ៊ានចេញឆ្ងាយពីក្រុងព្រះសាក៏ខ្លាចបែកបាក់ឬក៏ខ្លាចបាត់បងគ្នាម្ដងម្ដងទៀតនេះជាហេតុធ្វើឲ្យធនធានមនុស្សរបស់ប្រទេសកម្ពុជាយើងត្រូវបានធ្លាក់តាចុះឬក៏បាត់បងណាបាទទី2ផ្នែកសេដ្ឋកិច្ច ដែលផលនៃសេដ្ឋកិច្ចនេះគឺធ្វើឲ្យពាណិជ្ជបរិយ័តគ្មានឱកាសក្នុងការប្រកបអាជីវកម្មបាទអញ្ចឹងមិនមែនត្រឹមតែឱកាសក្នុងការប្រកបអាជីវកម្មទេនៅក្នុងសម័យកម្ពុជាវិជាធិបតីឬក៏របបប៉ុលពតនេះបងប្អូនដឹងហើយការពីយើងរៀននៅក្នុងមេរៀននោះមែនទេអ្វីអ្វីទាំងអស់ត្រូវបានដាក់ជាសមាភិបត្រូវដាក់ជាសមាភិបណាខ្សែចម្ការស្រោអង្គការឲ្យទាំងអស់ទៅជារបស់រួមសម្បត្តិរួមរបស់អង្គការ យើងយើងមិនអាចទៅធ្វើអាជីវកម្មជួយដូរឲ្យបានទៀតទេណាស់ឡើងមានអ្វីជាកម្មសិទ្ធិផ្ទាល់របស់យើងទៀតហើយមកអញ្ចឹងគាត់អត់មានឱកាសក្នុងការប្រកបអាជីវកម្មធ្វើឲ្យសេដ្ឋកិច្ចរបស់គ្រួសារទាំងអស់ណាស់របស់ប្រជាពលរដ្ឋគឺគ្មានអ្នកមានគ្មានអ្នកអ្នកក្រទៀតទេស្មើគ្នាណាស់អត់មានសេដ្ឋកិច្ចរបស់គាត់នោះអត់បានល្អនេះទីមួយសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋហើយកាលណាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋធ្លាក់ចុះហើយសេដ្ឋកិច្ចរបស់សង្គមទាំងមូលក៏ត្រូវបានធ្លាក់ធ្លាក់ចុះដែរណាស់ធ្លាក់ចុះជាងម៉េចណាស់ធ្លាក់ច អ្នកវិនិយោគបាទអត់មានអ្នកវិនិយោគណាមួយហ៊ានចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាទេព្រោះរបបនេះសោះហៅប្រៀបផ្សាយសម្លាប់មនុស្សដោយមិនយុញើតមិនយុញើតដៃហើយគេអដឹងថាត្រូវមកធ្វើអីព្រោះប្រជាពលរដ្ឋទាំងអស់ត្រូវចំលះចេញពីក្រុងភ្នំពេញទៅតំបន់ផ្សេងៗផ្សេងទៀតដើម្បីធ្វើការបំរើឲ្យអង្គការឃើញណាបាទធ្វើមានអនភាពសេដ្ឋកិច្ចតែម្ដង អ្វីដែលយើងអាចនាំចេញទៅខាងក្រៅប្រទេសបាននៅក្នុងសម័យនេះគឺមានតែវត្ថុធាតុដើមមានតែผลิตផលកសិកម្មហ្នឹងណាបាទមានស្រុងកោបូតសម្ដែកអីណាយើងនាំចេញទៅហើយយកទៅដូរជាមួយនឹងសັບពាវត្តទៀតបាទអញ្ចឹងជាហេតុធ្វើឲ្យបាត់បង់សេដ្ឋកិច្ចមានបញ្ហាមែនតើបាទបាទអ្នកផ្ដាល់ចំនួនក្នុងការអភិវឌ្ឍជាតិហ្នឹងណាបាទក៏អត់មានដែរ គេដែលជួយឬក៏គាំទ្រទៅលើរបបបដិការទេបងអូនត្រូវចាំណាប្រទេសទាំងអស់នៅលើពិភពលោកគេជួយតែប្រទេសណាដែលស្ទុះស្ទាលក្នុងការអភិវឌ្ឍគេដែលទៅជួយប្រទេសណាដែលបំផ្លាញជាតិដោយរបបបល្ល័ង្កពុជានេះទេណាគេអត់គ្រប់ត្រូលទេអញ្ចឹងជាហេតុធ្វើឲ្យសេដ្ឋកិច្ចរបស់ជាតិនឹងត្រូវបានធ្លាក់ធ្លាក់ចុះមួយកម្រិតទៀតទី3របបបល្ល័ង្កពុជាវាបានចេះឥទ្ធិពលទៅលើផ្នែកសង្គមសេដ្ឋកិច្ច ជាឥទ្ធិពលទៅលើផ្នែកសង្គមសកម្មដែរវាបានមិនសល់រហូតមកដល់បច្ចុប្បន្នជាងមិនសល់អីខ្លះបងមើលដូចជាកុមារកំប្រីណាបាទដូចជាកុមារកំប្រីបាទមានកុមារជាច្រើនអ្នកណាដែលកំប្រីរហូតមកដល់សព្វថ្ងៃដោយសារតែឪពុកម្តាយរបស់ពួកគេត្រូវបានសម្លាប់នៅក្នុងសម័យពុទ្ធនៅក្នុងសម័យបពលបាទណានៅក្នុងរបបបល្ល័ង្កពុទ្ធសាសនា បនសល់ຕົកនៅស្រ្តីមិនមាយចំលៀសប្តីប្រពន្ធមិនឲ្យចុមគ្នាជាមួយគ្នាណាទៅធ្វើការនៅកងសែងខុសគ្នាឬក៏ប្តីដែលគាត់បានរៀនសូត្រចេះដឹងណាដែលជាគ្រូជាអ្នកមន្ត្រីរាជការនោះត្រូវបានយកទៅសម្ lambda សំ lambda ចោលជាហេតុធ្វើឲ្យសល់នៅស្រ្តីបាទបនសល់ຕົកនៅស្រ្តីមិនមាយជាចរិតបនសល់ຕົកនៅមនុស្សចាស់ជរាបាទចាស់ជរាគឺត្រុតត្រមណា ចាស់ច្រារខ្លៃនេះមិនមែនចាស់ធម្មតាបងប្អូនណាបាទចាស់ទ្រត់ទ្រមមានជំងឺរ៉ាំរ៉ៃប្រចាំកាយបាទសុខភាពរបស់គាត់អត់ល្អសោះទេបាទបន្សល់ទុកនៅជនពិការបាទហេតុអីបានមានជនពិការបងប្អូនដឹងណានៅក្នុងសម័យសង្គ្រាមចាស់សម័យសង្គ្រាមកាលណាយើងធ្វើសង្គ្រាមហើយគឺតែតែជួបហើយនៅក្របព្រទុះបាទជន់មិញជន់អីចឹងទៅពិសេសមួយទៀតនោះគឺនៅក្នុង របបបលាយពុយសាសន៍នេះគេបានយកប្រជាពលរដ្ឋស្លូតត្រង់ឲ្យដើរកាត់ចម្រងអាឈើគេស្រួយៗគេដាក់ចម្រឹងតាមដីតាមអីតាមអូតាមស្ទឹកហ្នឹងគេឲ្យប្រជាពលរដ្ឋស្លូតត្រង់ដើរដើរមុនទីហានបានអញ្ចឹងចំការមីនគេយកប្រជាពលរដ្ឋស្លូតត្រង់ឲ្យដើរមុខមុតិហាននៅក្នុងចំការមីនដើរកាត់ចំការមីន ជាប់ផ្ទុះពីកខ្លះស្លាប់ខ្លះអីចឹងទៅណានឹងបន្សល់ទុកនៅក្របមីនមិនតាន់ផ្ទុះជាច្រើនដែលជាបន្ទុកធ្ងន់ធ្ងរដល់រដ្ឋារដ្ឋាភិបាលបាទចប់ថ្ងៃនេះណាក្រមស៊ីម៉ាក់ក្រមហេឡូគាត់ធ្វើការយ៉ាំងមុំមៀញឹកយ៉ាងណាក៏ដោយក៏នៅតែមិនតាន់បានបោះសម្អាតក្របមីនមិនតាន់ផ្លុះនេះបានអស់នៅឡើយទេណានៅតលឺសូឌិងឌឹងឌិងឌឹងនឹងគ្រប់ទីកន្លែងនៅឡើយទេបាទទី4 ជាឥទ្ធិពលទៅលើផ្នែកទំនៀមទំនៀមទំនងបាទផ្នែកទំនៀមទំនងអញ្ចឹងមានន័យថាធ្វើឲ្យមនុស្សបែកបាក់សាមគ្គីភាពបាទរហូតដល់បងប្អូនបង្កើតក៏លែងជឿទុកលែងជឿទុកចិត្តគ្នាដែរបងប្អូនបង្កើតណាអត់ជឿទុកចិត្តគ្នាទេបាទព្រោះមនុស្សនៅក្នុងសម័យនេះត្រូវការបំផុតគឺរសធ្វើម៉េចឲ្យតែបានរសសុខចិត្តសម្រាប់បងប្អូនឯងក៏ឲ្យតែបានរស បាទសាហាវមែនតែនណាដល់លំនាកាលនឹងលែងខ្វល់ពីអ្នកណាទាំងអស់លែងខ្វល់ពីសច្ញាធនៅជួងវិញខ្លួនហើយបាទលឺដំណឹងអីបន្តិចយកតូរិយាអង្ការយកមុខយុម័តធ្វើម៉េចឲ្យគេគិតថាខ្លួនឯងនឹងល្អស្មោះត្រង់នឹងអង្ការឃើញណាតែបាត់បងដំណេញបាត់បងជំនឿចិត្តទៅលើគ្នាទៅវិញទៅមកលែងជឿលែងទុកចិត្តគ្នាទៀតហើយបាទទុកចិត្តទៅខ្លួនឯងមួយទេណារឿងអ្វីទាំងអស់ដឹងគឺនៅក្នុងចិត្តមិនហ៊ាននិយាយមិនហ៊ានបញ្ចេញខ្លាចអង្ការដឹងយកទៅសម្លាប់ សម្រាប់ចៅបាទចឹងមេចម្លើយដែលលោកគ្រូបានដល់ឲ្យមានប៉ុណ្្នឹងបាទបងប្អូនសាកពិនិត្យទាំងព្រៀបធៀបទាំងគ្នាមើលថាបងប្អូនបានឆ្លើយនឹងត្រូវបានប្រហែលជាប្រមាណ%ដែរណាបានប្រមាណ%ចឹងបើខ្វះខាតឬក៏មានចំណុចណាដែលបងប្អូនឆ្លើយមិនទាន់គ្រប់ច្រងច្រោយ បាទបងប្អូនយកខ្លឹមសារដែលលោកគ្រូបានផ្ដល់ឲ្យធ្វើអត្រាកំណែឲ្យនេះយកទៅបំពេញបំពេញបន្ថែមណាយកទៅបំពេញបន្ថែមតោះអញ្ចឹងយើងនឹងចូលទៅមេរៀនថ្មីមេរៀនទី13គឺបញ្ហាជាតិជាតិសង្គមបាទបញ្ហាជាតិសង្គមបាទវត្ថុបំណងនៃមេរៀនរបស់យើងគឺទី1អញ្ចឹងឲ្យបងប្អូនចេះរៀបរាប់ពីការថប់អារម្មណ៍នឹងជំងឺចិត្តកាយបាទ បបលាបាទបាទស្អីទៅជាការថប់អារម្មណ៍ស្អីទៅជាជំងឺចិត្តការបបលាបាទទី2បំនិនសម្មទាឲ្យប្អូនចេះពណ៌នាពីការធ្លាក់ទឹកចិត្តកម្រិតស្រាលការបាក់ស្បាតនិងការអន្តរកម្មផ្សេងៗចំពោះអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តទី3ចរិយាសម្មទាបាទឲ្យប្អូនមានស្មារតីក្នុងការគ្រប់គ្រងសកម្មភាពផ្លូវចិត្ត ណានឹងបង្ហាញពីវិធីក្នុងការកាត់បន្ថយការតានតឹងការតានតឹងចិត្តណាគឺមិនអោយយើងចេះគ្រុបក្រអារម្មណ៍របស់យើងកុំអោយយើងគ្លាក់ទៅក្នុងបញ្ហាផ្លូវចិត្តកម្រិតកម្រិតធ្ងន់បាទនេះជាវត្ថុំណងរបស់មេរៀនរបស់យើងតោះឥឡូវយើងចូលទៅក្នុងមេរៀនរបស់យើងគឺទី1និយាយអំពីពាក្យពាក្យកន្លឹះណានិយាយអំពីពាក្យកន្លឹះរបស់យើង មកពាក្យដែលចាំបាច់នៅក្នុងមេរៀនរបស់យើងទី1គឺបញ្ហាចិត្តសង្គមនឹងតែម្ដងបញ្ហាចិត្តសង្គមគឺមានន័យថាជាការប៉ះទង្គិចផ្លូវចិត្តរបស់មនុស្សទៅនឹងព្រឹត្តិការណ៍សង្គមយល់ទេជាការប៉ះទង្គិចផ្លូវចិត្តរបស់មនុស្សទៅនឹងព្រឹត្តិការណ៍សង្គមអញ្ចឹងវាប៉ះទង្គិចនឹងព្រឹត្តិការណ៍យ៉ាងម៉េចតិចទៀតយើងនឹងចូលទៅក្នុងក្រុមក្រុមសាយើងនឹង ជលណាបងប្អូននឹងយល់ទាំងអស់គ្នាបាទទី2គឺពាក្យថាការថប់ថប់អារម្មណ៍បាទលោកគ្រូជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ជួបនៅក្នុងជំងឺនេះណាបាទជួបនៅក្នុងជំងឺនេះការថប់អារម្មណ៍បាទណាវាហាក់បីដូចធ្វើឲ្យក្នុងខ្លួនរបស់យើងវារំសាប់រសល់នៅមិនសុខបាទណាជាជំងឺផ្លូវចិត្តកម្រិតស្រាលដែលតាកតងទៅនឹងការភ័យខ្លាចនិងការព្រួយ រួយបារំណាការថាប់អារំទី3ជំងឺចិត្តកាយវបលាស់ជំងឺចិត្តកាយវបលាស់គឺជាជំងឺផ្លូវកាយដែលបណ្ដាលមកពីផ្លូវផ្លូវចិត្តជំងឺផ្លូវកាយដែលបណ្ដាលមកពីផ្លូវចិត្តអញ្ចឹងចាំមើលវាបណ្ដាលមករបៀបម៉េចបងអូនណាតោះតោះឥឡូវបងអូនចាប់ផ្ដើមបើកសិផលពុំទាំងអស់គ្នាណាសិផលសិក្សាគោលនៅតំព័រ133 32ណា132 បាទតាចំណុចទី1យើងនិយាយអំពីបញ្ហាជិតសង្គមមើលចំណុចទី1និយាយពីបញ្ហាជិតសង្គមបញ្ហាជិតសង្គមគឺជាការប៉ះទង្គិចផ្លូវចិត្តរបស់មនុស្សទៅនឹងព្រឹត្តិការណ៍សង្គម ជាការប៉ះទង្គិចផ្លូវចិត្តរបស់មនុស្សទົນនឹងព្រឹត្តិការសង្គមចឹងប៉ះទង្គិចរបៀបម៉េចឧទាហរណ៍ថារបបប៉ុលពតមួយបាទឧទាហរណ៍ថារបបប៉ុលពតមួយជារបបមួយដែលកាត់ឡើងនៅក្នុងសង្គមជាព្រឹត្តិការសង្គមមួយដែលធ្វើឲ្យប្រជាពលរដ្ឋទាំងអស់គាត់ទទួលរងនឹងការភ័យ ភ័យខ្លាចណាបាទដែលធ្វើឲ្យជាពុររដ្ឋគាត់ទទួលរងនឹងការភ័យខ្លាចនេះចឹងអានឹងហើយគេហៅថាបញ្ហាចិត្តសង្គមណាព្រឹត្តិការណ៍សង្គមណាមួយដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ដែលធ្វើឲ្យប៉ះពាល់ដល់ចិត្តរបស់មនុស្សនឹងគេហៅថាបញ្ហាចិត្តសង្គមឧទាហរណ៍ដូចជាបញ្ហានយោបាយណាបញ្ហានយោបាយ own meal ដូចជានៅក្នុងប្រទេសកូរ៉េខជាងហើយនិងកូរ៉េខាងត្បូងឃើញណាដែលមានដំណោះគ្នាទៅវិញទៅមកដែលចោទចាគ្នាចុះឡើងចុះឡើងគ្រឹបថ្មដាក់គ្នាបាទដូចជាប៉ិទ្ធការនយោបាយមួយចំនួនទៀតណាគឺធ្វើឲ្យប្រជាពលរដ្ឋគាត់មានអារម្មណ៍ភ័យខ្លាចបាទនាំឲ្យគាត់មានបញ្ហាផ្លូវ ផ្លូវចិត្តគាត់ខ្លាចតើមានសង្គ្រាមគាត់ខ្លាចតែផ្ទុះអាវុធកើតឡើងគាត់ខ្លាចតើមានមនុស្សស្លាប់ឃើញណាបាទនេះហាក់ជាបញ្ហាចិត្តសង្គមណានិយាយទៅថាជារបួសផ្លូវអារម្មណ៍ដែលបណ្ដាលមកពីបញ្ហាមួយចំនួនបាទបញ្ហាចិត្តសង្គមវាជារបួសផ្លូវអារម្មណ៍ដែលបណ្ដាលមកពីបញ្ហាមួយចំនួនបាទដូចជាភាពស្មៀនទីព្រំណឹងបាទភាពស្មៀនទីព្រំណឹង អត់ដឹងថាត្រូវពឹងណាມັນដឹងថាត្រូវລະបស់រស់ដល់របៀបណាអញ្ចឹងធ្វើឲ្យអារម្មណ៍របស់យើងនឹងអត់បានស្ងប់អត់បានស្រួលបាទណាធ្វើឲ្យយើងមានបញ្ហា flow flow ចិត្តកើតឡើងគ្រោះធ្នាក់ធ្ងន់ធ្ងរបាទគ្រោះធ្នាក់ធ្ងន់ធ្ងរដោយជិអីគេបាទផ្ទុះមីនណាបាទជន់មីនទុះអ៊ីចឹងទៅក៏ភ័យខ្លាចឲ្យតលឺសោ ທາງតំណែងមានចការមិនហូអត់ទេលេងចង់ណាគ្រោះត្រកទុនទងអសន្តិសុខមានចោរកម្មហេតុកម្មអីកើតឡើងចឹងក៏ធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានរបបនៅក្នុងផ្លូវអរំម៉ាយឹងភ័យណាសុខតាបងអូនភ័យហ្នឹង តិចតិចឮសោះចោលួចឡានតិចឮសោះចោលួចម៉ូតូតិចឮសោះចោប្លន់ណាសួរថាប្អូននោះនៅតំបន់មួយហ្នឹងមានការភេកខ្លាចអត់មានណាប្រកាសជាមានមែនអត់បាទអញ្ចឹងធ្វើឲ្យយើងមានបញ្ហាផ្លោផ្លោចិត្តបាត់ទៅណាផ្លោចិត្តហ្នឹងវាកើតឡើងដោយរបៀបណាកើតឡើងដោយសារតែព្រឹត្តិការណ៍នៅក្នុងសង្គមដែលមានចោប្លន់ចោលួចមិនចេះចប់មិនចេះហើយហ្នឹងអង្គរពុករលួយនៅក្នុងសង្គមក៏ធ្វើឲ្យ យើងមានបញ្ហាផ្លោផ្លោចិត្តនឹងដែរមែនទេបញ្ហាដីទលីអញ្ញានេះអញ្ញានោះរឹបអោបបាទទៅរំលោភបំពានយកដីទលីបាទអង្គើហឹង្សាក្នុងក្រូសាវាយដំច្រំធាក់មិនចេះចប់មិនចេះហើយវាយដាក់ខែវាយដាក់ម៉ោងវាយដាក់ថ្ងៃឃើញណាបាទអញ្ចឹងបាទធ្វើឲ្យយើងមានបញ្ហាផ្លោចិត្តអត់ចង់ចូលទីឯងមែនអត់ចាញ់ពីទីមកផត់ដូចមានសេរីភាពគាត់ទៅចូលទៅវិញ ມືຫມຸກຫມາຍມືຫມຸກໂອມືຫມຸກກໍទៅໂອ້ອັດອັດມີສະຫວັດທະພິບຕະນາទេບາດນັ້ນបໍ້ອມເປັນບັນຫາພົ្លົກຈັດກາດລ່າງການຈັບລົມລົບແຊບສົນທະວີນັ້ນບັນຫາສັງຄົມທີ່ຈໍານຊີ້ຈໍານຕິດເນາະຄົດតែຈະປະຕິກາສັງຄົມແດ່ນນ້ອມឲ្យເຈິງມີບັນຫາພົ្លົກພົ្លົກຈັດນະທີ2ນະເຈິງໂຈດຕະຫຼອດຈງືທັບອารົມບາດນະຈງືທັບອารົມ ដូច្នេះជំងឺថប់អារម្មណ៍នេះគឺជាជំងឺមួយដែលជាជំងឺផ្លូវចិត្តកម្រិតស្រាលណាជាតំណាក់កាលដំបូងរបស់មនុស្សដែលកើតឡើងនៅពេលដែលយើងព្យាយាមតុបអារម្មណ៍ភ័យព្រួយបាទព្យាយាមកិត្តទៅនឹងបញ្ហាមួយចំនួនដែលតេតតងទៅនឹងជីវភាពរស់នៅប្រចាំប្រចាំថ្ងៃណាដោយជៀកការព្រួយបារម្ភទៅនឹងចំណីอาหาร ដូចជាតេតតនទៅនឹងការស្លាកពៀកបាទដូចជាទីចម្រោកមិនសំរុំបាទរខេលខាអីចឹងទៅណាបាទអត់មានការងារធ្វើណាມັນចោះសម្រងក្នុងគ្រួសារបាទមានជំងឺដំកាត់ផ្សេងៗឬក៏មានបន្តុកការងារនឹងច្រើនហោះគូហេតជាដើមណាអញ្ចឹងឧទាហរណ៍ថា យើងព្យាយាមតុបអារម្មណ៍ទទួលតំណឹងការខ្វះខាតចំណីអាហារការខ្វះខាតចំណីអាហាររោប្រឹកខ្វះល្ងេចល្ងេចខ្វះប្រឹកអត់ដឹងថាត្រូវធ្វើម៉េចឯងអត់ដឹងដោះស្រាយជីវភាពនឹងធ្វើម៉េចឲ្យបានគ្រប់គ្រាន់យើងព្យាយាមគិតវាចេះតែគិតចេះតែឈឺក្បាលណាចេះតែគិតចេះតែឈឺក្បាលបាទនាំឲ្យយើងស្មុគក្នុងចិត្តណានាំឲ្យយើងស្មុគក្នុងចិត្តធ្វើឲ្យយើងណែនដើមដើមត្រង់ ដកទឹកខាំក៏ពិបាកមកដូចប្អូនធ្លាប់ឃើញខ្ញុំជឿបាទអពុកម្ដាយយើងយាយតាយើងពេលគាត់សម្រានកងឆ្ងាស់អញ្ចឹងឬក៏គាត់អង្គុយគយអញ្ចឹងទៅមើលទៅដកទឹកខាំឃூបាទវិញៀងដកទឹកខាំនឹងធំវិញណានេះថាគាត់កំពុងតែស្មុកស្មាញនៅក្នុងចិត្តបាទនេះជាការបង្ហាញអំពីอาการនៃជំងឺថប់ថប់អារម្មណ៍របស់គាត់បាទនេះថាអារម្មណ៍របស់គាត់នឹងអត់ អត់ល្អណាអារម្មណ៍មកគាត់អត់ល្អទេបាទដូចជាតេកតោងដំណើរការគិតមួយចំនួនទៀតឲ្យខ្ញុំបានលើកឡើងណាបាទដូចជាការរស់ស៊ីឬក៏ធ្វើកិច្ចការងារប្រចាំថ្ងៃក៏ដាក់នេះក៏ខុសដាក់នោះក៏ខុសដាក់អញ្ចេះខុសដាក់អញ្ចោះខុសយូរទៅគាត់ព្រួយចិត្តណាគាត់គិតលេងចង់ហ៊ានដាក់ទៀតហើយ ដាក់ទៀតទៅខ្លាចតែខុសទេដាក់ចេះទៅចុះទៅគិតណាគិតអត់ឈប់អត់ឈរនេះការព្យាយាមគិតដដែលដដែលធ្វើឲ្យគាត់មានបញ្ហាផ្លូវផ្លូវចិត្តដែលយើងហៅថាការថប់អារម្មណ៍នេះឯងបាទព្រួយចិត្តព្រួយអារម្មណ៍បាទណាបាទនេះការថប់អារម្មណ៍បាទមួយទៀតគឺជំងឺចិត្តកាយបបឡាណាជំងឺចិត្តកាយបបឡា ទេជំងឺចិត្តកាយបបលាស់នេះគឺជាជំងឺមួយដែលកាត់ចែងអំពីផ្លូវចិត្តបាទគេថាជំងឺផ្លូវកាយដែលបណ្ដាលមកពីផ្លូវផ្លូវចិត្តនេះវាចេញមកពីអាការៈថប់អារម្មណ៍មិញណាណាចេញពីអាជំងឺថប់អារម្មណ៍អញ្ចឹងនៅពេលដែលយើងថប់អារម្មណ៍ពេលយើងតានតឹងអារម្មណ៍ខ្លាំងពិបាកក្នុងចិត្តខ្លាំងយើងគិតច្រើនទៅ ឬចាប់ដើមស្មុកណាបាទបាយក៏លែងចង់ណាបាយលែងនឹកបាទទឹកលែងស្រេចដេកលែងលក់ពេលគិតច្រើនពេលគិតច្រើនខួរក្បាលយើងធ្វើការងារច្រើនធ្វើយើងដេកអត់លក់ទេទោះបីបတ်ភ្នែកទៅលក់បាត់ហើយប៉ុន្តែយត់សប់ច្រើនដេកអត់ឆ្អែតណាតែពេលនឹងចាប់ដើមឲ្យយើងវិញនេះអាស៊ីតក្នុងកាពះនឹងធ្វើຕົកបាទទៅជាជំងឺ ផ្លោកកាយបាទឃើញណារៀងកាយទ្រុតតរមមានជំងឺគៀបពីវានកើតឡើងបាននេះគេហៅថាជំងឺចិត្តការបបលាស់ជំងឺប្រភេទនេះគឺពិបាកក្នុងការព្យាបាលណាជំងឺប្រភេទនេះពិបាកក្នុងការព្យាបាលណាពីព្រោះវាកើតឡើងពីផ្លូវអារម្មណ៍ផ្លូវចិត្តរបស់បុគ្គលដែលគិតច្រើនអារម្មណ៍ច្រើនហួសហេតុ ទៅរកពេទ្យវិភាសាអំពីជំងឺនឹងព្រឹក្សាយោបល់ក៏ប្របាក់ក្នុងការពិគ្រោះយោបល់បងអូនប្រហែលជាធ្លាប់រៀនហើយនឹងនៅចាំដល់ហើយទេក្នុងក្នុងរឿងប្រេងរបស់យើងមួយអឺបន្តឿនវិទវីណាបាទបងអូនចាំមែនទេតួអង្គស្រីនាងវិទវីស្លាប់ដោយ ជំងឺແມ່ນបាទស្លាប់ដោយជំងឺប៉ុន្តែជំងឺនឹងវាកើតដោយរបៀបណានេះកើតឲ្យរបៀបណាគឺកើតដោយសារផ្លូវផ្លូវចិត្តបងប្អូនផ្លូវចិត្តនឹងគាត់កើតយ៉ាងម៉េចគឺគាត់នឹកមែនណាគាត់នឹកគាត់នៅចង់ចាំគាត់នៅចង់ឃើញគាត់នៅចង់ជួបជាមួយនឹងប៊ុនប៊ុនធឿនតែគាត់អត់ចង់រៀបការជាមួយនឹងនេះអ្នកផ្សេងទេប៉ុន្តែត្រូវម្ដាយបំបាយ ត្រូវម្ដាយបំបែកដោយសារបន្តឿនគាត់ជិះក្រណាគាត់ធ្លាក់ខ្លួនបាទអពុកគាត់ធ្លាក់ខ្លួនអញ្ចឹងម្ដាយរបស់គាត់អត់ចង់ឲ្យវិធវីកាយជាមួយទៀតណាអញ្ចឹងវិធវីចាប់ដើមព្រួយចិត្តណាព្រួយចិត្តបាយលេងកើតណាលេងលេងលក់បាទក៏ពិបាកចិត្តណាបាទម្ដាយចាប់ដើមរពេរម៉រគ្រូមនអាគមឲ្យមកជាបាលបាទយកមកអត់ជាទេដោយសារអី ជំងឺផ្លូវចិត្តហើយយើងទៅយកថ្នាំយកមកព្យាបាលគឺអត់ជាទេណាបងណាអត់ជាទេបាទដាក់ថ្នាំច្រកថ្នាំយូយូទៅ TV TV កួតឈាមស្លាប់បាទឃើញណាបាទនេះហ่าជំងឺចិត្តកាយបបផ្លាស់នឹងវាអញ្ចឹងវាប៉ះពាល់ក្នុងការព្យាបាលហ្នឹងតើយើងព្យាបាលផ្លូវផ្លូវចិត្តឲ្យជាណាយើងព្យាបាលផ្លូវចិត្តឲ្យជាខ្ញុំឧទាហរណ៍មួយឧទាហរណ៍ថាមនុស្សម្នាក់ ពេលគាត់ញ៉ាំអេខោមើលនេះទីហោមួយទៀតហ្នឹងគាត់ញ៉ាំអេខោអញ្ចឹងនាំឲ្យយើងគតិមែនទេបាទញ៉ាំបន្លែស្រស់មានជាតិគីមីយើងលាងមិនស្អាតមិនអីអញ្ចឹងទៅធ្វើយើងរាកបាទហើយគប់ផ្សំពេលគាត់ទៅស្រែរីកាគាត់ចូលចិត្តអាបហុបកបហុអីនៅស្រុកយើងទៅត້ອງមានលក់មិនអីអញ្ចឹងបាទបានអាស្លឹកលងៀងបានអីតាមប្រៃតាមនេះហ្នឹងអូដកមកមែនទេបាទយកមកលក់រាកតែពេលរាក រៀនអម្បាទគាត់ចាប់ដើមនឹកឃើញតែទៅស្រែទៅជាងកាហ្នឹងបាយព្រឹកមិញដូចមិនបាននឹកដល់យេតាទេណាបែមិនបាននឹកដល់យេតាគាត់អាចបានបនណាអាចបានបនដល់ពេលអាចបានបននិយាយតាហ្នឹងធ្វើគាត់ហើយគាត់រាកអញ្ចឹងគាត់នឹកឃើញគាត់ចឹងគាត់ចាប់ដើមបនណាគាត់ចាប់ដើមបនណា អរយាយតាកូនចៅដឹងខុសហើយឥឡូវកូនចៅសុំមកតូនហ្នឹងធ្វើម៉េចកូនចៅបានជាសះស្បើយពីជំងឺហ្នឹងកូនចៅនឹងប្រកាសសែនព្រេនឲ្យអញ្ចឹងទៅគាត់ថាវាអត់បាត់ធ្វើម៉េចបាត់បើយាយតាមដឹងអីផងមែនទេបើយាយតាមដឹងអីផងធ្វើម៉េចទៅបាត់បើយើងញ៉ាំអីខុសខ្លួនឯងហ្នឹងដល់ពេលអត់បាត់ក៏ចាប់ដើមទៅរកពេទ្យទៅរកពេទ្យទៅណាពេទ្យឲ្យថ្នាំយកមកណាយកមកផឹកយកមកលេបមកថាឲ្យផឹកតិចឲ្យច្រើនផង ត nah ែពូរាកចឹងបាត់បងជិះទឹកផឹកទឹកជ្រើនទៅវាជួយឲ្យបបិញជិះទឹកឡើងវិញដល់ពេលគាត់គាត់អាចគិតចឹងឯងគ្រាយាកំពុងរាកហុយឆ្វាយឆ្វាយទៅផឹកទឹកផឹកទឹកតទៅទៀតទៅរត់រាកទៀតរាវកាន់តែខ្លាំងអឺរាវខ្លាំងណាមិនដឹងរាកបណ្ណាទៅផឹកកាន់តែខ្លាំងចឹងដល់ពេលទៅគាត់ចេះតែភ័យ ដាក់ថ្នាំនោះវាគាត់ចង់ឲ្យបាត់ដូចចិត្តហ្នឹងអារាកពីថ្ងៃអីហ្នឹងចង់ឲ្យបាត់ព្រាមព្រាមមកវាមិនងាយបាត់ព្រោះអាថ្នាំពុលវាជាតិពុលហ្នឹងមិនទាន់ដេញអស់មកគាត់ចាប់ដើមងូអញបែបម្រសទេរាករាកយ៉ាងនេះរាកលឹងខស្អខ្លួនណាបាយលេងដឹងឆ្ងាញ់ហ៎គាត់ចាប់ដើមភ័យណាភ័យដល់ពេលភ័យគាត់ចាប់ដើមគិតទៀតណាគិតច្រើននេះអាចាប់ដើមគេថាអឺ clau ຈិតចេះទៅវល់វល់ណាបាទចេះគិតច្រើនចូលបងអាញ់ងប់ទៅកូនឯងនៅមួយណាគេឃើញណាបាទអាញ់ងប់កូននៅមួយណាគេວ່າអាញ់ងប់បាត់ទៅវាយកប្រពន្ធថ្មីប្រពន្ធថ្មីគេចិតមិនបានជាមួយកូនឯងរស់ជាមួយណាកូននឹងវេទនាមិនទៅបាទគិតទៅគិតច្រើនទៅធ្វើអស់រៀងកាយគាត់ទ្រត់ទ្រោមត្រាអារាផងអាបាយមិនបានផងឯផង ធ្វើឲ្យសុខភាពផ្លូវកាយនឹងកាន់តែធ្លាក់ធ្លាក់ចុះដុនដាបណាគេហៅថាជំងឺចិត្តកាយចិត្តកាយវត្តបឡាបាទចេះតឹកចេះចេះតឹកចេះចេះធ្វើចិត្តនឹងឲ្យស្មោះឲ្យប្រមូលបញ្ហាយកមកដាក់នៅក្នុងខ្លួនអញ្ចឹងក៏បានគេនិយាយថាកុំឲ្យយកខួរក្បាលធ្វើជាធុងសម្រាប់ណាកុំឲ្យយកខួរក្បាលធ្វើជាធុងសម្រាប់ កាលណាយើងយកខួរក្បាលរបស់យើងធ្វើជាធុងសំរាមបងអូនដឹងទេធុងសំរាមមានមិនវាទុកសំរាមមែនណាអញ្ចឹងយកខួរក្បាលដាក់ជាធុងសំរាមនឹងមានន័យថាបងអូនប្រមូលយកនៅគ្រប់បញ្ហាទាំងអស់យកមកទុកអាស្អីបន្តិចទៅយកមកគិតអាស្អីបន្តិចទៅយកមកគិតគិតអ outer តែឈឺក្បាលដល់ទៅឃើញគេជំនុំគ្នាសើចអូអានឹងសើចអញតែអញខុសតាណាវាសើចអញ្ចឹង ដើទៅខើញគេមើលលើមើលក្រោមអាលៀបថាគេដូចយើងធ្លាប់ស្គាល់អីចឹងសោះហ្នឹងហ្អែងគិតចុះអញវាអន់ប៉ុណ្ណាក៏មើលមើលសំបើមដែរឃើញទេចេះតែគិតឃើញហ៎អានេះបន្តិចគិតអានោះបន្តិចគិតអីក៏គិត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 យូរទៅបញ្ហាហ្នឹងធ្វើឲ្យច្រើនឡើងណាច្រើនឡើងប្អូនប្រមូលទុកហ៎បាទអញ្ចឹងចាប់ដើមរុញច្រានទៅដល់ជំងឺផ្លូវកាយចេញមកឃើញទេ ណាគេហៅថាជំងឺចិត្តកាយបបលាស់ណាបាទទី4ជំងឺធ្លាក់ទឹកចិត្តណាជំងឺធ្លាក់ទឹកចិត្តជំងឺធ្លាក់ទឹកចិត្តនេះគឺជាការធ្លាក់ចុះនៃអារម្មណ៍ដែលធ្វើឲ្យយើងមិនសប្បាយចិត្តឬក៏បាត់បង់ការចាប់អារម្មណ៍ជាមួយនឹងមនុស្សឬក៏វត្ថុដែលនៅជុំវិញជុំវិញខ្លួនណាបាទធ្លាក់ទឹកចិត្តណា ឬក៏យើងនិយាយថាអនចិត្តណាបងបងធ្លាប់អនចិត្តទេនេះធ្លាប់អនចិត្តទេបាទកាលណាអនចិត្តហើយចង់និយាយចង់ស្ដីអីហ្អត់អីមែនណាហើយចាប់អារម្មណ៍អីទៅជាមួយវិញអត់ក៏អត់ដែរមែនណាបាទនេះធ្លាក់ទឹកចិត្តហ្នឹងឯងអនចិត្តហ្នឹងជំងឺអនចិត្តគេថាអេងតិចទៅអេងងខ្ទើតថាអេងតិចហ្នឹងមកខ្វេណាបាទចិត្តចរើនបាទ ចុះជំងឺធ្លាក់ទឹកចិត្តនេះគឺសម្ដៅទៅលើភាពអស់ជំនឿចិត្តទៅលើបុគ្គលក្នុងការធ្វើសកម្មភាពអ្វីមួយបន្តឬក៏ជាជាថ្មីបាទឧទាហរណ៍ដូចជាបងអូនខំប្រឹងធ្វើការងាររ៉ូស៊ីខំប្រឹងធ្វើការងាររ៉ូស៊ីប៉ិនតាររបានមកហើយមិនសល់រមកទៅក៏ ຈັ່ງບອກគេໂຮມມາໂຕກໍປິລູດອໍແມ່ນໃດບາດສູ້ວ່າຈັ່ງรอຕິດເດໄປຄະຈັດໂຕວິເຈັດໂຕຈັ່ງណាມັນຕາໄປຄະຈັດ1ໂຕອາກົ້ນ71ໂຕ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 ປັ່ງໆປັ່ງໂຕອີ່ບໍ່ປັ່ງรอມາໃຫ້ຫມສົນອີ່ໃດໄດ້ໂດຍແນກລົງໂຕรอເຊື່ອເລີຍພົ່ນຍເຈົ້າຢູ່ໄປຈັ່ງໃສຈັ່ງໄປຕຽ້ໂຕນົມສົບເດນະນົມສົບໃສຈັ່ງນະ វិច្ចអង្កវិច្ចអីទៅដេកបៃប្រពន្ធបៃកូននោះកដាលព្រៃមុខស៊ីផងឯផងនោះអាលងងង៉ងប៉ែនប៉ែនបានមកដាក់ឈើអូសចុះមកណាអូសអូសចុះមកចុះមកដល់ក្រមទិហានចាប់ឲ្យបងបងលិចបងកាត់ទៅអស់ចិត្តអស់ដើកចុះមកដល់ស្រុកដល់ភូមិបលិសខត់ចាប់ទៀតមើលនេះអូសអាលិញណាទីហោតដើកមួយជើងបានមួយលៀនមួយលៀនគាត់ថា អ well, so, so, ឺអមជោបាយធ្វើត្នណាគ្រឿងហកសំរិយឧបទេសគាត់យកទៅហូបនោះអស់20ម៉ឺនបាទ20ម៉ឺនចុះមកតាហានសុំ20ម៉ឺនទៀត40 40ប៉លិសសុំ20ម៉ឺនទៀត60 60នៅកម្មករទៀតផាត់ចោះផាត់ឡើងមួយជើងសល់50000សល់100000ណ៎តើទៅតែអីទេណ៎គ្មានសល់អីផងហឹមឃើញទេបែរថាធ្លាក់ទឹកចិត្តហ្នឹងលេងចង់ប៉ិនទៅពេលរួចវាអត់មិនដឹងធ្វើម៉េច ទៅទៀតណាប៉ះទឹកជិតលេងចង់ណាលេងចង់ដូចយើងធ្វើស្រែធ្វើស្រែទៅរៀងណារៀងស្រូវខ្លោចងាប់អស់ហើយលេងឆេងខាតចូលដើមមានស្រូវច្រូតទេមហັດបាន2ក្រុង3ក្រុងអូយប្រឹងទៅអីទេណាប្រឹងហត់អត់ប្រយោជន៍ហើយខាតអស់ទាំងលុយតិចទៀតបន្តិចគេស៊ីទៅ ដល់ពេលដល់ដោចុះឆ្នាំក្រោយទៀតមានតែចាំអាពាកហ្នឹងណាធ្វើទៀតណាធ្វើទៀតធ្វើទៅទឹកលិចអស់លេងឲ្យលួតត្រូវស្កកខ្ទីខ្ទីអស់ហ៎ហ៎បាក់នេះហ่ะចាប់ដើមលេងចង់ទៀតណាប៉ុនដល់នៅតាគិតហ្នឹងមានដល់ពេលមានវេលាហ្នឹងធ្វើទៀតណាបាទអាការធ្លាក់ទឹកចិត្តហ្នឹងវាអញ្ចឹងបាទអន់ចិត្តហ្នឹងណាអន់បានមក៥មក5មកឆោមឆាវទៀត បាទណាធ្លាក់ទឹកចិត្តជាការធ្លាក់ចោះនេះអារម្មណ៍ទី5ការបាក់ស្បាតបាទអាបាក់ស្បាតនេះມັນធ្ងន់ណាបាក់ស្បាតនេះມັນធ្ងន់ការបាក់ស្បាតមានន័យថាជាជំងឺដែលកាត់ឡាងពីការប៉ះទង្គិចផ្លូវចិត្តនៅក្នុងព្រឹត្តិការណ៍ពោពេញដោយក្តីរន្ធត់គាត់លែងចង់ឃើញគាត់លែងចង់ជួបសារជាថ្មីណាបាក់ស្បាតហ្នឹងគឺរៀងចាលតែម្ដង បាទឧទាហរណ៍ដូចជាសង្គ្រាមណាបាទនៅក្នុងរបបបល្លាយពុជារបបប៉ុលពតនេះហើយបងសាក់សួរពុយើងដាយយើងតែគាត់កើតត្នជីដូនជីតាយើងសុទ្ធតែគាត់ចង់វិលទៅររបបបល្លាយពុជានឹងទៀតហ្នឹងទៀតអត់ចង់ទេណាអើទៅលឺសង្គ្រាមបាញ់គ្នាទៀតណាវូភ័យណាភ័យបាទជាស្ដែងដូចយើងនៅខេត្តជ័យដែរនេះអញ្ចឹង បាត់លើសបាញ់គ្នាដឹងៗៗៗនៅព្រំដែនវិចៗដាក់លើកោយុនដាក់លើអីនោះល მო ខខាន់អីទៅហើយរុចច្រាសខ្លួនណាអង្កលចេញទៅកលាញ់ទៅសៀមរៀបទៅអីចេញថយខ្លួនចេញបាទគេថាបាក់ស្បាតហ្នឹងអត់ចង់ឲ្យរបបហ្នឹងអត់ចង់ឲ្យអាសង្គ្រាមហ្នឹងចូលមកដល់គាត់ទៀតទេបាទហ្នឹងបាក់ស្បាតដូចអ្នកខ្លះអញ្ចឹងទិដ្ឋតនឹងបើកបណាបើកប បាទជីះតាមដងផ្លូវមើលអាមបានប្រយ័ត្នលងុយដេកណាអត់ឈប់ណាតុងប្រឹងបើកតែងុយដេកងុយងើកងុយងើកងុយងឹកដាក់ទៅមកភាំងរេរចកូតប៉ាំងកុលឈើខាងផ្លូវនោះណាបាទគ្រោះថ្នាក់បាក់ស្មាបាក់អីចឹងទៅខ្ទេចឡានខ្ទេចអីអស់បាទលึกក្រោយណាភៀនបើកយ៉ាងតិចណា អត់ទេចាប់ដាំខ្លាចណាឲ្យតាងុយ দেই អត់ចាញ់វាអាណាតាតើតាយ দেই សិនណាបាទដល់កដាលផ្លោ দেই ដាំផ្លោណាបាទនេះគេថាការបាក់ស្បាតបាទលេងចង់ជួបលេងចង់ឃើញទៀតនេះលេងចង់កាត់ឡើងតទៀតនេះហើយវាកាត់ឡើងពីព្រឹត្តិការណ៍បព្វពេញតដល់ក្តីរុនរុនធុតវាមិនមែនវាចេះតែកាត់ឡើងសោកសោកនេះពព្វពេញតដល់ក្តីរុនធុត ហើយសេចក្តីរន្ធត់នេះវាមិនមែនកើតឡើងស្វ័យប្រវត្តិចំពោះគ្រប់មនុស្សគ្រប់ប្រភេទទេណាអ្នកខ្លះរន្ធត់ប្រភេទអញ្ចឹងទៅអ្នកខ្លះរន្ធត់ប្រភេទអញ្ចឹងអ្នកខ្លះរឿងហ្នឹងវារៀងរន្ធត់ណាបើថានៅតែមិនតាន់ថាខ្លាំងសម្រាប់គាត់ទៅទីហោះបងមើលដូចក្មេងមកហោះម៉ូតូណាបោះងោប្រូដួលបាក់ដៃខ្ទេចដេកពេទ្យកន្លះខែ ដែលពេតកន្លះខែបើយើងមនុស្សធម្មតាមនុស្សមួយចំនួនថារន្ទត់គេលេងលេងហ៊ានទៀតណាលេងហ៊ានបរោះទៀតណាប៉ុន្តែពួកគាត់អត់ទេចេញពីពេតមកជាតើទៀតណាងុទៅទៀតណាបាទឃើញទេចាំមិនន័យថាអារឿងរន្ទត់នេះវាមិនមែនកាត់ឡើងអូតូណាវាមិនមែនកាត់ឡើងអូតូមិនមែនកាត់ឡើងស្វែងប្រវត្តិចំពោះគ្រប់មនុស្សដូចគ្នាទាំងអស់នេះខ្លះរន្ទត់នៅក្នុងរឿងកម្រិត1 បែបនេះទៅអ្នកខ្លះរොនផុតនៅក្នុងរឿងបែបមួយផ្សេងជាងនឹងទៀតទៅបាទអញ្ចឹងកម្រិតវាអាចដូចអាចដូចគ្នាទេនោះគឺអាស្រ័យទៅលើមនុស្សដែលជាអ្នកកំណត់ឬក៏មើលទៅលើស្ថានភាពជាក់ស្ដែងឃើញទេអញ្ចឹងវាអាស្រ័យទៅលើមនុស្សម្នាក់ម្នាក់ទៅនឹងស្ថានភាពជាក់ស្ដែងដែលកើតឡើងចំពោះគាត់នោះទេ ចំណុចចំក្រោយគឺយើងនិយាយអំពីការអន្តរាគមចំពោះអ្នកមានបញ្ហាចិត្តសង្គមណាការអន្តរាគមចំពោះអ្នកមានបញ្ហាចិត្តសង្គមតើយើងអន្តរាគមគាត់យ៉ាងដូចម្ដេចយើងជួយគាត់យ៉ាងដូចម្ដេចបាទធ្វើម៉េចដើម្បីឲ្យអ្នកមានបញ្ហាចិត្តសង្គមបានល្អអពសាឡើងបាទបងប្អូនគិតទាំងអស់គ្នាណាតែយើងអាចមានវិធីណាស់ខ្លះដើម្បីជួយអន្តរាគមទៅលើពួកគាត់ចឹងទី1 ដើម្បីជួយទៅលើអ្នកដែលមានបញ្ហាចិត្តសង្គមឲ្យបានល្អប្រសើរឡើងគឺយើងផ្ដល់ឱកាសឲ្យគាត់បាននិយាយពីរឿងអតីតកាលរបស់គាត់ណាឲ្យគាត់បាននិយាយអំពីរឿងអតីតកាលរបស់គាត់អំពីបញ្ហារបស់ពួកគាត់បាទអញ្ចឹងឲ្យគាត់និយាយចេះអស់អញ្ចឹងយើងឃើញយាយយាយអីអ្នកដែលមានជំងឺគាត់ជុំគ្នាបាទដែលគាត់ជួបគ្នាបងអូនទៅវត្តអីឃើញមែនណាបាទឲ្យទៅប្រគេនច ih ានលោករួចលោកឆានចាប់សពគ្រប់គាត់គល់ចែកគ្នា អត់មានធ្វើអីហ្នឹងអួតគ្នារឿងឈឺណាអួតគ្នារឿងឈឺអើយាយមិនដែរសត្វថ្ងៃនេះដូចបាត់មុខបាត់មាត់យាយវាអើយដល់ថ្ងៃទៅធ្វើអីមិនកើតវាចេះតែឈឺឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងដើរតមិនរួចបាទតាមបានទៅមកវត្តហ្នឹងយាយវាថាតយាយវាអីអីតខ្ញុំនឹងក៏វាអញ្ចឹងដែរបាយមិនដឹងយណាទេបាទមិនឆ្ងាញ់ អត់ দেই មិនលក់ម៉ែឃើញគាត់ចាប់ដើមអួតគ្នាប៉ុន្តែពេលឲ្យគាត់និយាយគ្នាហ្នឹងគាត់បញ្ចេញអំពីរឿងឬក៏បញ្ហាឬក៏ជំងឺរបស់គាត់ហ្នឹងចេញមកហ្នឹងបែរជាអត់ឃើញគាត់ទៅអោនអីយ៉ាស់អីយ៉ោះអីយ៉ាស់ឈឺអីទេអត់លឺសូទេឃើញទេកាត់បន្ថយឲ្យមួយផ្នែកណាកាត់បន្ថយមួយផ្នែកណាបាទទី2រួមគ្នាដោះស្រាយដោយបង្កើត ជាក្រមវិភាសាណាបាទរួមគ្នាវិភាដោះស្រាយដោយបង្កើតក្រមភាសាបាទតែបន្តពីគាត់និយាយនឹងហើយគាត់ចែកមលែកចំណេះដឹងមកគាត់គាត់ថាខ្ញុំដេកម ਿਲ ក់ដល់លាពេលកូនគេយកក្រូចឆ្មាដាក់ តែខ្មុំបន្តិចមកផឹកហើយទៅមានអារម្មណ៍ថាដេកដូចយើងលក់ស្រួលហ្នឹងណាម៉ានណាអាហ្នឹងបតិសតរបស់គាត់មិនមែនជាបច្ចេកទេសក្នុងការព្យាបាលអីទូទៅទេមិនតែបតិសតរបស់គាត់អឺដល់ពេលយាយគាត់ថាអាជើងឈឺអញ្ចឹងនេះខ្ញុំបានឆ្នាំនេះខ្ញុំបានឆ្នាំនោះណា វាគាត់បង្កើតក្រុមភិសារបស់គាត់គេគាត់នៅហ្នឹងតាតាអញ្ចឹងគាត់មកក្រុមរបស់គាត់អញ្ចឹងទៅទៅគាត់ចែករំលែកអាចំណេះដឹងរបស់គាត់ហ្នឹងទៅកាន់គ្នាទៅវិញទៅទៅមកណាគាត់ចែករំលែកទៅកាន់គ្នាទៅវិញទៅមកហើយយាយទៅយំសពថ្ងៃមកគ្រូនគរបាលណោមទៅទៀតណាអាចាស់ទ្រត់ទ្រោមដើមរួចហើយហ្នឹងឥឡូវគ្រូនគរបាលណោមទៀតតាំងយាយគាត់ដឹងយ៉ាងកលើសគាត់ចែករំលែកហ្នឹង គ្រោះតងនោមានអីតព្វបាណាយាយមួយក៏ថាតាកូកាអើណៃតាអីគេអើ ABC យំដាក់មួយម្នាស់ផើមកអូតាយាយណាអ្នកសំសិលណាទៅផឹក ABC ចុះបាច់ ABC ស្អីតាទឹកដូងយើងដូងខ្ចីយើងហ្នឹងកាប់មកចាក់ទឹកចាញ់ពែកកណ្ដាលយកសល់ពែកកណ្ដាលបាទយុទ្ធកោអនាម័យដាក់ឲ្យពេញវិញមកគូគូលីផើទៅ អស់តែ3 4ផ្លែជាឃើញណាបាទអញ្ចឹងគាត់ចែកអំឡែកចំណេះដឹងរបស់គាត់ហ្នឹងបាទគាត់ចែកអំឡែកគ្នាទៅវិញទៅមកណាមនថាគាត់ពង្ពងតែបង្កើតក្រុមវិភិសាមួយដើម្បីដោះស្រាយពីបញ្ហាទាំងអស់ហ្នឹងបាទអញ្ចឹងមានន័យថាកាលណាយើងមានបញ្ហាផ្លូវចិត្តហ្នឹងកុំឲ្យយើងព្យាយាមលាក់ឬក៏ຕົกនៅក្នុងចិត្តណាកាលណាយើងຕົกក្នុងចិត្តអ្វីដែលយើងកើតឡើងបន្តហ្នឹងគឺការថប់អារម្មណ៍ ធ្វើឲ្យយើងពិបាកក្នុងការដកដង្ហើមធ្វើឲ្យយើងបាយលែងបានធ្វើឲ្យយើងដេកលែងលក់កើតជំងឺផ្លូវកាយចេញមកផ្សេងៗទៀតណាអញ្ចឹងយើងព្យាយាមរកអ្នកដែលមានអតិពលតាមម្នាក់រកអ្នកដែលមានជំនាញតាមម្នាក់ដើម្បីធ្វើការពិភាក្សាជាមួយគាត់រកដំណោះស្រាយណាបាទទី3ជំរុញឲ្យអ្នកដែលមានបញ្ហាដូចគ្នាឬក៏បត់បិសោតបញ្ហាដូចគ្នានោះគាត់រៀនពីបត់បិសោតគ្នាទៅវិញទៅមកណាឬក៏ អត់ចេះរំលែកនៅវិធីដែលមានប្រសិទ្ធភាពក្នុងការដោះស្រាយបញ្ហារបស់ពួកគាត់អរគាត់ចេះចេះរំលែកក្នុងការដោះស្រាយបញ្ហាដែលកំពុងកើតឡើងទី4ផ្ដោលការគ្រប់ត្រនឹងលึกទឹកចិត្តផ្ដោលការគ្រប់ត្រនឹងលึกទឹកចិត្តបង្កបរិយាកាសរីករាយ សម្រាប់ពួកគាត់បានន័យថាយើងជួយយាមធ្វើយ៉ាងណាឲ្យគាត់សុខស្រួលចិត្តកុំនាំគាត់ទៅនិយាយរឿងអពមង្គលកុំនាំគាត់ទៅនិយាយរឿងណាដែលតាកតងនិងការបົບអាចចិត្តរឿងនឹងតាកតងទៅនឹងបញ្ហារបស់គាត់អញ្ចឹងយើងបង្វែរគាត់ទៅរកអ வை ដែលសบายរីករាយអាគ្នាកំពុងក្រមដឹងរងកច្រកឆ្នាំងណាបົບអាចចិត្តរឿងកូនរឿងចៅអាចឈឺជំងឺផងនាំទៅនិយាយរឿងរស់ស៊ីវាត្រូវដែរទៅត្រូវ ចឹងយើងអត់ទៅនិយាយអញ្ចឹងណារ៉ស៊ីរ៉ស៊ីបានដើមត្នោតខ្មោចមកវិញណាបើរកតង្កោច្រកច្នាំងចង់ឃើញមកឈឺរកលុយទៅទិញឋានអាជីវាខ្លួនឯងលេបមិនបានហ្មងណាបាទអញ្ចឹងនាំទៅនិយាយរឿងដែលសុបាយតែថ្ងៃមុននៅភូមិគេរំគេច្រៀងកម្មវិធីចេះកម្មវិធីចុះហ្នឹងសុបាយចេះ1ចេះ2អញ្ចឹងទៅនិយាយរឿងកំ pl ែងនិយាយអីឲ្យគាត់ ធូរអារម្មណ៍ធូរក្នុងចិត្តអ៊ីចឹងទៅបាទលើកទឹកចិត្តគាត់អីចឹងណាតែបងឯងប៉ណ្ណេះមិនទាន់អីទេណាមិនទៅឈឺអីធន់ធងអីណាបងឯងនៅអាចធ្វើការកើតអីកើតចេះបាទកំសោគិតច្រើនពេកណាបាទជឹងព្យាយាមទៅព្យាយាមតម្រង់ទិសគាត់ណាហើយបើបងឯងគិតច្រើននឹងគិតគូន ន no, no, my... yeah, oh yeah. yeah. ៅជាម okay. right? mm -hmm. -Like ួយណានៅជាមួយអីចាប់ដល់ពេលនឹងចាំគិតគិតទៅអីបាទគិតបានអីមកណាគិតអត់មានបានលទ្ធផលអីមកតណ្ដែលនឹងបាទអញ្ចឹងជាយាមអញ្ចឹងទី5បង្កកលក្ខណៈក្នុងការដាំកសានឬក៏លេងលេងកាឡាមើលអញ្ចឹងបង្កលក្ខណៈក្នុងការដាំកសានឬក៏លេងកាឡា ពគាត់ចាស់ទៅផ្សារជាមួយខ្ញុំទៅបកកើតឯងវាអត់មានទៅអីមកខ្ញុំដប់តើទៅក្រោមកជីះទៅគាត់ត្រូវខ្សលត្រូវអីឃើញទិសភាពឃើញអីនៅជុំវិញឃើញមនុស្សម្នាគេធ្វើឲ្យគាត់បានធូរអារម្មណ៍ដែរអញ្ចឹងទៅអង្គុយលេងនៅសួនអីចឹងទៅបាទនៅមានកន្លែងហាត់ប្រានមានអីចឹងនោមគាត់ថាក់កងនោមគាត់ដើរនោមគាត់អីចឹងទៅធ្វើឲ្យចិញញើសចិញអាសាធាត់ពលធ្វើឲ្យគាត់បានស្រួលខ្លួនណា ទី6គឺជំរុញឲ្យមានការហាត់ប្រានជាប្រចាំបាទបាទចាឃើញណាបាទលេងកីឡាឲ្យហាត់ប្រានជាប្រចាំព្រឹកឡើងល្ងាចឡើងគឺធ្វើម៉េចឲ្យទៀងទាត់បាទចេញសាធារធិពលទៅធ្វើគាត់បាទកេងលក់ស្រួលបញ្ជូនអ្នកជំងឺទៅមន្ទីរពេទ្យដើម្បីពិនិត្យសុខភាពនិងបានប្រឹក្សាជាមួយគ្រូពេទ្យឯកទេសបាទអញ្ចឹងដោយ Dell លោកគ្រូបានប្រាប់ប្អូនពីខាងដើមថាបើមានជំងឺផ្លូវចិត្តយើងត្រូវរកគ្រូប៉ែតឯកទេសរោគចិត្តណាបាទតែបញ្ហាបេះដូងជិះបានលើបេះដូងហ្នឹងណាបាទដោយវិទ្យុវីបញ្ហាផ្លូវចិត្តហើយត្រូវរកគ្រូមកស្រោចទឹកមកស្ដោះមកដាក់ថ្នាំឲ្យផឹកអយលីបអត់ជាទេឲ្យយកតាប៊ុនធឿនទៅជាបានហ្នឹងណាបាទនេះបញ្ហាផ្លូវចិត្តគឺយើងត្រូវធ្វើអញ្ចឹង ឥឡូវយើងចូលទៅចំណុចចុងក្រោយនៃមេរៀនគឺកិច្ចការស្រាវជ្រាវអញ្ចឹងបន្ទាប់ពីយើងសិក្សាមេរៀននេះចប់លោកគ្រូក៏មានកិច្ចការសម្រាប់ឲ្យប្អូនធ្វើការសិក្សាស្រាវជ្រាវនៅផ្ទះបាទដែលสนับสนุนសុខថាហេតុអ្វីបានជាយើងចាំបាច់ត្រូវសិក្សាពីបញ្ហាចិត្តសង្គមណាហេតុអ្វីបានយើងចាំបាច់ត្រូវសិក្សាពីបញ្ហាចិត្តសង្គមហើយតើបញ្ហាចិត្តសង្គមនឹងមានអ្វីខ្លះ ណាបញ្ហាចិត្តសង្គមមានអ្វីខ្លះបាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូននឹងធ្វើនៅកិច្ចការមួយនេះយ៉ាងល្អហើយនឹងជួបគ្នានៅមេរៀនបន្ទាប់លោកគ្រូនឹងធ្វើកំណាយឲ្យឲ្យបងប្អូនទាំងអស់គ្នាបាទតោះអញ្ចឹងសូមអរគុណណាការចែករំលែកនៅក្នុងមេរៀនថ្មីរបស់យើងនឹងបានបន្តនៅនៅពេលនេះណា